ជារំបូងនេះផងដែរខ្ញុំបាទក៏សូមធ្វើការគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីរឿងរ៉ាវព្រឺព្រួចរឿងរ៉ាវមួយនេះគឺបានស្ដាប់ហើយពិតជាមានអារម្មណ៍ថាគួរឲ្យខ្លាចខ្លាំងមែនទែនគឺតាកតងទៅកាន់តារាស្រីមួយរូបដែលមានឈ្មោះល្បីល្បាញគឺខុនតៃនេះឯងបាទគឺមានរូបសម្រស់ស្អាតខ្លាំងមែនទែនអញ្ចឹងគឺខុនតៃនឹងមកនិយាយអំពីរឿងរ៉ាវដែលគាត់បានជួ
តើវាមានរឿងរ៉ាវអ្វីខ្លះដូច្នេះគឺខុនតៃគាត់ក៏មិនបានដូចថាទុកពេលវេលាយូរអីទេគឺបាននិយាយរៀបរាប់តែម្ដងរឿងរ៉ាវដំបូងនេះគឺបានកើតនៅក្នុងខេត្តមួយគឺគាត់ហ្នឹងគឺបានទៅសម្ដែងហើយនៅក្នុងថ្ងៃនោះគឺគាត់មានដូចថាអ្នកទៅជាមួយគាត់ដែរគឺត្រូវជាអ្នកមើលថែការពារសុវត្ថិភាពរបស់គាត់ហ្នឹងគឺបានទៅជាមួយជាលក្ខណៈគេហៅអង្គរៈណាបាទគឺគាត់ហ្នឹងគឺបានទៅជាមួយគ្នាដូច្នេះហើយគឺគាត់រួមតែបានឡើងទៅកម្មវិធីរួមតែបានសម្ដែងជាប់ពីកម្មវិធីអីហ្នឹងគឺឃើញថាយប់ជ្រៅណាស់ទៅហើយពេលដែលគាត់បានធ្វើដំណើរមកដល់ស្ថាគារផ្ទះសំណាក់អីវិញហ្នឹងគឺគាត់បានដើរទៅពីអ្នកបងស្រីដែលជាអង្គរៈរបស់គាត់ហ្នឹងឯងដូច្នេះគឺគាត់បានដើរពីអ្នកដើរពីអ្នកទៅក៏បានចូលទៅក្នុងស្ថាគារគឺឃើញថាបរិយាកាសនៅក្នុងពេលនោះគួរឲ្យខ្លាចខ្លាំងមែនទែនបាទគឺស្ងាត់ស្ងាត់ត្រងំតែម្ដងអញ្ចឹងហើយគាត់ក៏បានដើរចូលទៅដើរចូលទៅក៏បានជិះចណ្ដាណាគឺគាត់បានជិះទៅពីនេះឯងនៅក្នុងពេលហ្នឹងគឺគាត់បានជិះចណ្ដាគ្រប់ហ្នឹងក៏បានឡើងទៅដល់ជួនបន្ទប់ផោះគាត់ហ្នឹងគឺឃើញថាទ្វារក៏បានបើកទ្វារបានបើកតិចតិចតិចចឹងទៅគឺឃើញថានៅខាងមុខផោះគាត់ហ្នឹងគឺមានបង្អួចមានបង្អួចហើយគឺមានកៅអីគេទម្រាបគ្នាណានៅក្នុងពេលនោះគឺខុនតៃហ្នឹងគឺគាត់បានឃើញមនុស្សប្រុសម្នាក់បាទគឺបានដេកនៅលើកៅអីហ្នឹងគឺពាក់អាវពណ៌ខៀវដូច្នេះហើយគឺអង្គរៈរបស់គាត់ហ្នឹងក៏បាននិយាយថាអឺប្រញាប់ដែរកុំអោយថាយឺតយ៉ាវអីគឺដំបងឡើយហ្នឹងគឺខុនតៃគឺគាត់គិតថាប្រហែលជាអង្គរៈរបស់គាត់នឹងមានការប្រួយបារម្ភភ័យខ្លាចអំពីសុវត្ថិភាពដោយសារតែយើងស្រីស្រីហើយមានឃើញមនុស្សប្រុសអីបែបហ្នឹងណាគឺឃើញថាអង្គរៈរបស់គាត់ក៏បានឲ្យប្រញាប់ដើរទៅលោកបន្ទាប់ពីគាត់បានដើរផុតទីនឹងគាត់បានដើរផុតទីនឹងក៏ស្រាប់តែបានឃើញបុរសម្នាក់នៅទល់មុខបន្ទប់របស់គាត់ណាគឺបានដើរចូលទៅក្នុងបន្ទប់គឺគាត់នឹងបានដើរលឿនខ្លាំងមែនទែនដោយសារតែការភ័យខ្លាចដោយសារតែខ្លួនគាត់នឹងគឺជាស្រីស្រីដូច្នេះហើយពេលឃើញដូចថាប្រុសអញ្ចឹងគឺគាត់មានការភ័យខ្លាចហើយអង្គរៈរបស់គាត់នឹងក៏បាននិយាយថាប្រញាប់ចូលបន្ទប់ទៅលឿនលឿនប៉ុន្តែបុរសម្នាក់នឹងគឺដើរយឺតខ្លាំងមែនទែនបាទគឺខុនតៃគាត់បាននិយាយថាគឺដើរយឺតខ្លាំងមែនទែនគឺដើរមុនគាត់ចុងកន្លះម៉ោងហើយគឺដើរអត់ទាន់ដល់បន្ទប់ទៀតអញ្ចឹងគាត់ក៏ចាប់ផ្ដើមសង្ស័យអេដូចខុសប្រក្រតីអីអញ្ចឹងមានរឿងរ៉ាវអីអញ្ចេះប៉ុន្តែគាត់ក៏មិនបានគិតអ្វីវិញឆ្ងាយនោះទេគាត់ក៏បានចូលទៅបន្ទប់បាទចូលទៅបន្ទប់ក៏បានរៀបចំខ្លួនដូចជាធម្មតាលុះដល់ព្រឹកឡើងគាត់ក៏បានចុះទៅកន្លែងរោងអាហារគឺបានហូបបាយហូបអីជាមួយនឹងក្រុមការងារជាមួយនឹងអង្គរៈរបស់គាត់ហ្នឹងគឺខុនតៃក៏បានសួរទៅកាន់អង្គរៈរបស់គាត់ហ្នឹងថាបងយប់មិញពេលដែលឡើងទៅដល់បន្ទប់មុនហ្នឹងតើបងមានឃើញបរិសម្នាក់ពាក់អាវខៀវដេកទៅលើកៅអីអត់គឺពេលនោះគឺអង្គរៈរបស់គាត់ហ្នឹងគឺបាននិយាយថាគឺអត់ឃើញទេដូច្នេះហើយគឺខុនតៃគាត់ក៏អត់ទាន់គិតអីទេដោយសារប្រហែលជាយើងប្រញាប់ទៅដឹងបានជាមើលមិនឃើញអញ្ចឹងហើយគឺខុនតៃហ្នឹងក៏បានសួរទៀតថាចុះបងបានឃើញមនុស្សប្រុសពាក់អាវសដែលបានដើរចូលទៅក្នុងបន្ទប់នៅទល់មុខបន្ទប់យើងអត់គឺបងស្រីដែលជាអង្គរៈរបស់គាត់ហ្នឹងគឺបាននិយាយថាគឺបងអត់ឃើញទេដូច្នេះហើយគឺធ្វើឲ្យខុនតៃហ្នឹងគឺគាត់មានអារម្មណ៍ថាភ័យខ្លាចព្រឺព្រួយយ៉ាងខ្លាំងដោយសារតែការគិតរបស់គាត់ហ្នឹងគឺគិតថាប្រហែលជាបងស្រីដែលជាអង្គរៈហ្នឹងប្រហែលជាគាត់ហ្នឹងបានឃើញមនុស្សប្រុសហើយបានជាឲ្យគាត់ហ្នឹងប្រញាប់ដើរតែតាមការពិតគឺបងស្រីម្នាក់ហ្នឹងគឺគាត់អត់បានឃើញមនុស្សអ្វីទាំងអស់គឺគាត់ឃើញថាកន្លែងវាស្ងាត់ងងឹតដូច្នេះហើយទើបគាត់ហ្នឹងឲ្យប្រញាប់ដើរគឺគាត់អត់បានឃើញមនុស្សអ្វីទាំងអស់អញ្ចឹងហើយគឺបន្ទាប់ពីគាត់បានសម្ដែងចប់អីចប់ហ្នឹងគាត់ក៏មិនបានដូចថាស៊ូសើប្រវត្តិអ្វីទេ
ឺបានរៀបចំអីវ៉ៃអវ៉ាន់គឺបានចាក់ចេញតែម្ដងអញ្ចឹងគឺរឿងរ៉ាវមួយនេះគឺបានស្រាប់ហើយពិតជាមានអារម្មណ៍ថាព្រឺព្រួយខ្លាំងមែនទែនបាទអូហូគឺឃើញតែឯងដើរពីអ្នកឃើញម្នាក់ឯងបែបនេះសំនាងល្អហើយអត់ឃើញមុខគួរឲ្យខ្លាចទេណាគ្រាន់តែឃើញជាលក្ខណៈដូចថាមនុស្សយើងធម្មតាអញ្ចឹងនេះគឺជារឿងរ៉ាវទី1របស់គាត់គឺបានជាប់ហើយដូច្នេះកុំឲ្យខាតពេលយើងចូលទៅកាន់រឿងរ៉ាវទី2វិញម្ដងរឿងរ៉ាវទី2ហ្នឹងបាទគឺទាក់ទងទៅនឹងខ្មោចទាញជើងអញ្ចឹងគឺរឿងរ៉ាវមួយនេះគឺបានកើតឡើងនៅក្នុងផ្ទះមិត្តភក្តិរបស់គាត់គឺខនតាយហ្នឹងគឺគាត់បាននិយាយថាមិត្តភក្តិរបស់គាត់ហ្នឹងគឺបានចិញ្ចឹមបាទកុមារចិញ្ចឹមម្រេចកងវៀលឬក៏កុមារទេបអីហ្នឹងគឺគាត់ហ្នឹងតែងតែចូលទៅលេងហ្គេមដេកលេងមើលទូរទស្សន៍និយាយរួមទៅគឺគាត់បានចេញចូលផ្ទះមិត្តភក្តិគាត់ហ្នឹងគឺជានិច្ចតែម្ដងហើយនៅក្នុងថ្ងៃហ្នឹងគឺគាត់បានឃើញថាអូមិត្តភក្តិរបស់គាត់ហ្នឹងគឺមានការដេកថាទិញរបស់នេះរបស់នោះយកទៅថ្វាយមានតុក្កតាមានកូនឡានកូនអីចឹងណាគាត់ហ្នឹងក៏បានចូលទៅក្នុងហាងមួយបាទដើម្បីទិញរបស់របរហ្នឹងគឺចង់យកទៅថ្វាយដែរគឺគាត់ហ្នឹងបានជ្រើសរើសបាទតុក្កតាឬក៏របស់របរណាដែលគាត់ហ្នឹងស្រឡាញ់គាត់ចូលចិត្តអញ្ចឹងហើយគាត់ក៏បានទិញមកគាត់ហ្នឹងគឺចង់ដឹងថាអេរបស់នេះគេលេងម៉េចគាត់ក៏បានហែកមើលហែកលេងហើយអីហើយក៏បានធ្វើការដាក់សែនដាក់ថ្វាយចឹងទៅហើយមិត្តភក្តិរបស់គាត់ហ្នឹងក៏បានរៀបចំថ្វាយហើយអីហើយហ្នឹងក៏បានដេកលេងហ្គេមបានមើលទូរទស្សន៍ជាធម្មតាដូច្នេះហើយគឺមិត្តភក្តិរបស់គាត់ហ្នឹងក៏បានយករូបសំណាក់បាទម្រេចកងវៀលឬក៏រូបសំណាក់ផ្សេងៗហ្នឹងគឺបានយកមកទុកក្នុងបន្ទប់ដេកទាំងតែម្ដងហើយខនតាយហ្នឹងក៏បានអង្គុយជាធម្មតាមើលទូរទស្សន៍មើលអីហ្នឹងបាទគឺមើលទៅគឺអត់មានអ្វីប្លែកនោះទេគឺមិត្តភក្តិរបស់គាត់ហ្នឹងក៏បានអង្គុយបានដេកលេងហ្គេមជាធម្មតាប៉ុន្តែអ្វីដែលគួរឲ្យខ្លាចអ្វីដែលគួរឲ្យរន្ធត់នោះគឺខនតាយគាត់មានអារម្មណ៍ថាហាក់បីដូចជាមានមនុស្សហ្នឹងគឺមកចាប់ជើងរបស់គាត់គឺដំបងចាប់កជើងផុតពីកជើងនោះគឺចាប់ដេញមកកពួនជើងដេញចុះលោតមកដល់ក្បាលជង្គង់អីចឹងហើយគឺខនតាយនឹងគឺគាត់មានអារម្មណ៍ថាគឺខុសប្រក្រតីហើយដឹងថាមានរឿងរ៉ាវអីហើយដោយសារតែគាត់មានខ្សែណានៅក្នុងពេលហ្នឹងគឺគាត់នឹងអត់ហ៊ានបើកភ្នែកទេដោយសារតែជាមនុស្សម្នាក់ដែលអត់ចង់ឃើញរឿងរ៉ាវណាគឺគាត់សុកចិត្តដូចថាបិទភ្នែកហើយគឺបានដើរចេញដើរចេញដល់ថ្នាក់មិត្តភក្តិរបស់គាត់ហ្នឹងឆ្ងល់ថាអេកាថៃបានស្ងាត់ស្ងៀមបានបិទភ្នែកអីចឹងដល់ពេលមិត្តភក្តិរបស់គាត់ហៅទៅទៅើការចាប់ជើងហ្នឹងគឺបានបាត់អីចឹងហើយគឺគាត់មានអារម្មណ៍ថាភ័យខ្លាចយ៉ាងខ្លាំងអីចឹងគឺធ្វើឲ្យគាត់ហ្នឹងគិតថាសង្ស័យប្រហែលជាដួងវិញ្ញាណបាទរបស់កុមារអីហ្នឹងគឺមកចង់លេងសើចជាមួយគាត់មកចង់ដូចថាបពូលទៅលេងឡានលេងអីជាមួយគ្នាចឹងណាដោយសារតែខនតាយនឹងបានទៅហាយរបស់របរផនគាត់លេងអីចឹងហើយក៏ដូចថាចង់ហៅទៅលេងជាមួយគ្នាអីក៏មិនដឹងនោះទេប៉ុន្តែយ៉ាងណាក៏ព្រឺព្រួយខ្លាំងណាស់ដែរបាទគឺសុកសុកមកចាប់ជើងអីបែបហ្នឹងអ្នកណាមិនខ្លាចនោះអីចឹងហើយគឺធ្វើឲ្យខនតាយនឹងគឺជារៀងរាល់ថ្ងៃនឹងតែម្ដងបាទពេលដែលគាត់ដេកគឺគាត់នឹងតែងតែដាក់នារិការោរហូតដោយសារតែពេលខ្លះហ្នឹងគឺនារិកាគឺបានរោយ៉ាងណាក៏គាត់ហ្នឹងក្រោកអរុយទេដូច្នេះគឺមិត្តភក្តិរបស់គាត់ហ្នឹងគឺបានហៅហើយឲ្យតែពេលឃើញនារិការោហើយក្រោកអរុយដឹងតែមានរឿងរ៉ាវដូចជាត្រូវខ្មោចសង្កត់ហ្នឹងឯងអញ្ចឹងហើយគឺឃើញថារាល់ថ្ងៃហ្នឹងបាទគឺគាត់នៅតែជប់នៅតែឃើញអំពីរឿងរ៉ាវបែបហ្នឹងអញ្ចឹងគឺយើងបានឃើញហើយថារឿងរ៉ាវរបស់គាត់ហ្នឹងគឺមានតែពីររឿងតែប៉ុណ្្នឹងឯងបាទគឺរឿងរ៉ាវទី1ទី2ហ្នឹងគឺបានស្រាប់ហើយពិតជាមានអារម្មណ៍ថាព្រឺព្រួយខ្លាំងមែនទែនអញ្ចឹងក៏ជាចុងក្រោយហ្នឹងយើងទៅជប់ភារាវតែម្ដងគឺភារាវគឺគាត់មានពាក្យសម្ដីណែនាំខ្លះៗដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺភារាវគាត់ក៏បាននិយាយថាគឺមានមហាជនជាច្រើនដែលបានសួរគាត់ថាតើហេតុអ្វីបានជាក្នុងក្រុមគ្រួសារមួយហេតុអីបានជាពួកគាត់នឹងសម្លាប់គ្នាអស់បែបហ្នឹងអញ្ចឹងហើយគឺភារាវគាត់ក៏បាននិយាយថានេះគឺជាបាបកម្មគឺប្រហែលជាជាតិមុនគាត់នឹងគឺជាក្រុមចោរមួយក្រុមបាទគឺគាត់បានទៅប្លន់ហើយបានសម្លាប់គេចឹងទៅឬក៏ពួកគាត់នឹងមានរឿងរ៉ាវបញ្ហាចំនួនទោះតេងអីហ្នឹងគឺបានសម្លាប់ក្រុមគ្រួសារគេចឹងទៅដូច្នេះហើយគឺបាបកម្មទាំងអស់ដែលគាត់បានសាងហ្នឹងក៏បានត្រឡប់ចូលមកកាន់ក្រុមគ្រួសាររបស់គាត់ធ្វើឲ្យក្រុមគ្រួសារហ្នឹងបាទគឺត្រូវសម្លាប់គ្នា
ឺដោយដែលអ្វីដែលគាត់ហ្នឹងសម្រាប់ពួកគេអញ្ចឹងឯងបាទអញ្ចឹងនេះគឺជាពាក្យសម្ដីរបស់ភារាវដែលនិយាយតាកតងទៅនឹងការសម្រាប់គ្នានៅក្នុងក្រុមគ្រួសារគឺតាកតងទៅនឹងបាបកម្មតាកតងទៅនឹងបុណ្យបាបអញ្ចឹងក៏សម្រាប់វីដេអូនេះផងដែរខ្ញុំបាទក៏អត់មានអ្វីត្រូវនិយាយបន្ថែមទៀតនោះទេគឺមានតែប៉ុណ្្នឹងឯងដែលចង់និយាយចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផងបាទហើយចឹងក៏ជាចុងក្រោយនឹងផងដែរខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានហើយចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ